Cambodian Idol Junior ដៃអូពីសួរបងអូយព្រមខ្លួនហើយនៅហើយអីថ្ងៃនេះស្លៀកពាក់ស្អាតស្អាតទៅណោះចាអញ្ចឹងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពចាអូខេចាជាយមសុំជើញអរគុណបងជំរាបសួរបងជំរាបសួរជំរាបសួរជំរាបសួរចាសុខបាទអរគុណច្រើនហើយមិនអីបាត់ជំរៀងរបស់យើងសម្រាប់ការប្រឡងថ្ងៃនេះអឺនិយាយទៅពួកយើងបានធៀមសម្រាប់ជំរៀងមួយនឹងហើយហីតោះអាចចាប់ដើមបានអរគុណគួយទាំង3នាក់ក្នុងថ្ងៃនេះការដែលស្ដាប់របស់ពូមកបានន័យថាដូចអត់តន់នឹងស៊ីមេត្រីគ្នាឲ្យបានច្រើនហើយសម្លេងទៀតនោះក៏ដូចជាគុណភាពធ្លាក់ជាងលើកមុនដែលក្មួយក្មួយជាងបាត់ម្នាក់ឯងពូគិតថាសម្លេងនៅក្នុងថ្ងៃនេះចែកគ្នាខុសបន្តិចដូចជាវាមានភាពថាមិនចូលធ្លុងគ្នាបានល្អអូខេពូជូនពរឲ្យទទួលជោគជ័យនៅក្នុងថ្ងៃនេះអរគុណរយៈពេលខ្លីប៉ុន្តែសូមសរសើរការសហការបងទាំង3នាក់ធ្វើបានល្អដូចថាការច្រៀងទៅអត់ភ្លេចប្រូលទេនៅកន្លែងហ្នឹងបងសូមសរសើរមួយតែយ៉ាងណាអរគុណជូនពរឲ្យបងទាំង3ឆ្លងផុតនៅវគ្គសិទ្ធរ៉ោន1ចាអរគុណអរគុណបងអរគុណឥឡូវនេះជាពេលមួយដែលពូមីងទាំង3នាក់ផ្ដល់លទ្ធផលមួយសម្រាប់ក្មួយទាំង3
អឺអូខេអឺតិចទៀតពួកពូនឹងប្រាប់ឥឡូវសូមសម្រាកសិនអរគុណអរគុណអេមបូឌីអាយដល Junior